នគរបាលនៅតែបន្តសកម្មភាពទៅលើការចុះអប់រំផ្សព្វផ្សាយណែនាំបញ្ជ្រាបការយល់ដឹងជុំវិញទៅនឹងការប៉ះពាល់ដោយសារការប្រើប្រាស់គ្រឿងញៀនជាក់ស្ដែងគឺខាងមន្ត្រីនគរបាលបានបន្តទៅចុះចែករំលែកនូវចំណេះដឹងបទពិសោធន៍និងផ្សព្វផ្សាយអំពីការទប់ស្កាត់នៅការប្រើប្រាស់គ្រឿងញៀននៅក្នុងវិស័យហ៊ុនសែនច្បាប់អំពើរដ្ឋាភិបាលភ្នំពេញ លោកញ៉ាន់ច័ន្ទសោភីអភិបាលរងខណ្ឌច្បារអំពើទទួលចាលោកញៀនច័ន្ទសោភីអភិស្រ័យលោកញៀនច័ន្ទសោភីអភិបាលរងខណ្ឌច្បារអំពើទទួលផែនការងារសន្តិសុខបានប្រាប់បង្ហាញថាបញ្ហាគ្រឿងញៀននេះគឺជាការងារអាទិភាពចម្បងដែលរដ្ឋាភិបាលនិងទីការទី7យកចិត្តទុកដាក់នៅក្នុងការប្រយុទ្ធប្រឆាំងដូច្នេះហើយអាជ្ញាធរថ្នាក់ក្រោមជាតិខិតខំបង្ក្រាបដាក់ចេញនូវយន្តការផ្សព្វផ្សាយជាបន្តទៅដល់ប្រជាពលរដ្ឋសាលារៀន វិទ្យាល័យទាំងអស់នៅក្នុងមូលដ្ឋានដើម្បីការដាស់តឿនក្រៅដំណឹកដល់សិស្សានុសិស្សដែលជាតំពាងស្នងរស្័យឲ្យជាឆ្ងាយនិងនិយាយថាទេចំពោះគ្រឿងញៀននេះមិនមែនជាលើកទី1ទេអនុវត្តតាមផែនការគឺយើងបានអនុវត្តជាបន្តបន្ទាប់មកហើយយើងធ្វើជាលក្ខណៈវិលជុំដើម្បីបញ្ជ្រាបទៅដល់សិស្សានុសិស្សរបស់យើងឲ្យបានយល់ច្បាស់អំពីផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀន ដែលអ្វីរបស់ពួកគាត់គឺជាអ្វីដែលកំពុងតែចង់ដឹងចង់សាកល្បងហើយអ្វីរបស់ពួកគាត់គឺជាអ្វីដែលត្រូវអភិវឌ្ឍខ្លួនដើម្បីក្លាយទៅជាធនធានមនុស្សដ៏ល្អសម្រាប់បន្តវេននៅក្នុងសង្គមជាតិរបស់យើងដូច្នេះការបញ្ជ្រាបនៅការផ្សព្វផ្សាយគឺដើម្បីឲ្យគាត់បានយល់ច្បាស់អំពីអ្វីដែលគាត់នឹងប្រុងនឹងធ្វើហើយអ្វីដែលប៉ះពាល់មកលើពួកគាត់វិញ មកលើសង្គមគ្រួសារមកលើសង្គមជាតិរបស់វិញរបស់យើងវិញដើម្បីឲ្យគាត់បានយល់ច្បាស់ការផ្សព្វផ្សាយនេះមិនមែនក្នុងកម្រិតតែវិទ្យាល័យឬក្នុងមូលដ្ឋានឬសាសានុសិស្សនៅតាមសាលាទេគឺយើងបានបញ្ជ្រាបនៅក្នុងវេទិកាសាធារណៈដែលជារៀងរាល់ខែក្នុងមួយខែម្ដងយ៉ាងហោចណាស់ក្រុមប្រឹក្សាសង្កាត់នៅតាមសង្កាត់នីមួយៗត្រូវរៀបចំនៅវេទិកាសាធារណៈខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋជាទូទៅជាពិសេសក្នុងនាមជាឪពុ
ាព្យាបាលសូមជួយយកចិត្តទុកដាក់ក្នុងការអប់រំណែនាំបន្ថែមរួមគ្នាជាមួយនឹងការខិតខំប្រឹងប្រែងរបស់អាជ្ញាធរមូលដ្ឋានរបស់យើងលោកវរស្នេតូឡូភិរមអធិការរងនគរបាលខណ្ឌច្បារអំពើទទួលផែននគរបាលប្រចាំគ្រឿងញៀនបានឲ្យដឹងថានៅថ្ងៃនេះនគរបាលជំនាញបានបញ្យលបង្ហាញដល់ក្មួយក្មួយសិស្សានុសិស្សពីចំណុចជាច្រើននៃផលវិបាកអំពីគ្រឿងញៀនដោយសិស្សានុសិស្សក៏បានផ្ដោះផ្ដងជាសំណួរនិងងឿងឆ្ងល់មួយចំនួនមកកាន់សមត្ថកិច្ចដើម្បីបកស្រាយបញ្ជាក់លម្អិតផងដែរបទជាផ្ទាល់ពីឯដំដំនៃឯជួននរិនអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការបរិយពេញលោកតែងតែយកចិត្តទុកដាក់និងដាក់បទបញ្ជាធ្វើយ៉ាងណាឲ្យផ្សព្វផ្សាយអំពីការប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀនទៅតាមមូលដ្ឋានជាពិសេសតំបន់សាលារៀនតែម្ដងហើយយើងឃើញថាគ្រឿងញៀនធ្វើឲ្យយើងបំផ្លាញអនាគតយើងបំផ្លាញប្រទេសជាតិបំផ្លាញក្រុមគ្រួសារបាទកិច្ចការនេះយើងធ្វើទៅតាមសាលារៀនទៅតាមភូមិទៅតាមសំណង់មិនរៀបរយបាទយើងគឺយើងធ្វើគ្រប់ច្រកល្អទាំងអស់ឲ្យដែលមានប្រជាពលរដ្ឋនោះនៅក្នុងនាមយើងជាសមត្ថកិច្ចនិងជាផ្នែកជំនាញប្រចាំគ្រឿងញៀនគឺយើងសនំពោធ្វើយ៉ាងណាដល់សិស្សានុសិស្សទាំងអស់ឆ្លើយតាទេចំពោះគ្រឿងញៀនបាទគ្រឿងញៀនធ្វើឲ្យយើងខូចនៅប្រព័ន្ធសរសៃប្រសាទធ្វើឲ្យយើងបាត់បង់លុយកាក់ធ្វើឲ្យយើងคลายជាក្មេងទំនើងធ្វើឲ្យយើងคลายជាចោលប្លន់ចោលលួចចោលស័កចោលឆក់ដោយសារគ្រឿងញៀនសសានុសិស្សបានយល់ឃើញថាពួកគាត់មកដល់ពេលនេះគឺកាន់តែយល់ជ្រាបច្បាស់អំពីចំណុចដែលមន្ត្រីនគរបាលបានបញ្យលជាពិសេសគឺផលវិបាកប៉ះពាល់ដោយសារតែគ្រឿងញៀនបន្ទាប់ពីបានចូលរួមស្ដាប់ការណែនាំនិងបញ្យលបកស្រាយពីមន្ត្រីជំនាញហើយពួកគាត់បានលើកឡើងថាគ្រឿងញៀនជាដើមចមចម្បងបំផុតនៃការបំផ្លាញមូលធនមនុស្សគ្រួសារនិងសង្គមជាតិទាំងមូលមានអារម្មណ៍ថាពិតជាសោមនស្សមែនទែនព្រោះគាត់អាចបង្រៀនសិស្សានុសិស្សឲ្យយល់ដឹងអំពីគ្រឿងញៀនឲ្យកាន់តែច្បាស់ព្រោះថា
cường nhiên nhưng mà anh đang ơi miền tây sầm tắc cách để con ai chui mình thay nơi chấm nói qua khác nàng ai chui dương đắng nàng ai chui bằng hang phơi lõ đã sắc san được sai tầng lái ở chiêu viếng bị cường nhiên prú chiêng prú cường nhiên vì mình ở thế sầm lập dương sừng cung ban nhóm bắt chuyện miền sịch đây xong mà nó chỉ kháng đại ở nhà thọ ban mà sắp sai ở dương đắng bị phơi bạc bao này cà prà prà cường nhiên cường nhiên thưa ở dương khôi nhà nào cốt thưa ở dương khôi nhà nào cốt ba bao đò sừng cung chết chỉ kháng nhóm ban đại nhà thọ nhóm mình trai prà prà cường nhiên rước nhóm sờ lại nhà nào cốt bao nhóm sự nghiệp đầu tư quản lý đại ban bỏ sai con bật chỉ bỏ sai ban chỉ bạc lỗ ban ở bỏ sai ở cho san ở sơ đại nơi không sáng ban yến ban đắng vì cà pra pra cường nhiên cà sai cường nhiên pho vị ba acro đó cro sa đó khuôn anh sang công chiết thưa ai nhưng bất chỉ miền phía sau mà nó rì rì mệt tên đại ban thưa ca cho room nơi không ngày nắng trong chấm pua chấm nào mà bao nhiêu ngày nắng cứ miền rộng mười tháng hiện phía bắc anh tính là tháng ra bình muốn cứ ở đại đang soi hướng tại toàn ngày ca prapra kinh nghiệm trong bắt top pì ngày nắng cứ lục pua lấy quạt thưa ca mà đo thuộc đầm bay nơi sơn la nắng hói nhưng bất chỉ miền rộng mười tháng hiện phía bắc anh đại tháng kinh nghiệm cứ bắt pua tại đó sông cung chợ dương bắt pua tại đó cua sa dương nằng bắt pua tại đó bục cô nẹm nẹt đại thưa khôi cái nào cốt nằng bắt pua tại đó chỉ vật quần anh quạt tua là chúng nó miễn đời sai, bình muốn nhóm có thợ tập tông hiện được không kinh nghiệm khá khá này tới, bắt top bên ngày đang tới cứ lục liên quan bắt tham nó chậm lại khá khá tiết đại dương ở thợ ban đang bình muốn lại thua ở chậm lại đang bảo bảo những thua cái đi chậm lại môi cầm đặt tiệt. Hà sầm đại mà hà bảo bảo tập đại hôn mà này đi du lịch bản tây, này bảy hari chơi này chạm campuchia thợ ban, miệt prasa tha panh hà kinh nghiệm này cứ chia cang ati phim chấm bông tị bún, đại đi lập tha pi ba anati pram pi. ត្រូវយកចិត្តទុកដាក់កឹកគូទប់ស្កាត់បង្ក្រាបឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតគណៈដែលបញ្ហាគ្រឿងញៀននេះមិនមែនជួបប្រទះតែនៅប្រទេសកម្ពុជាមួយនោះទេនៅបណ្ដាប្រទេសមហាអំណាចធំៗនៅលើសកលលោកក៏ដោះស្រាយមិនទាន់មានភាពប្រសើរឡើងនៅឡើយដែរ